លោកប្រាក់ញ៉នជាកសិករដាំស្រូវម្នាក់នៅភូមិស្លាបតាអោនខេត្តកំពតស្ថិតនៅចម្ងាយប្រមាណ150គីឡូម៉ែត្រភាគនិរតីពីរាជធានីភ្នំពេញលោកបានថ្លែងថាយកសំណាបមកស្ទូងវាងាប់ឡើងក្រហមជាតិប្រៃនៅក្នុងដីហើយអញ្ចឹងសំណាបវាអត់លោះវាងាប់ទៅវិញទឹកប្រៃបានបំផ្លាញវាស្រែនៅភូមិនេះរយៈពេល2ឆ្នាំមកនេះហើយលោកប្រាក់ញ៉នមិនច្បាស់ថាតើលោកនិងអ្នកភូមិដទៃទៀតនឹងអាចដាំស្រូវបានទេនាពេលអនាគតនៅជុំវិញពិភពលោកការប្រែប្រួលអាកាសធាតុនិងការប្រែប្រួលផ្សេងផ្សេងបង្កឡើងដោយមនុស្សទៅលើបរិស្ថានកំពុងធ្វើឲ្យឆ្នេរស្រុតចុះនិងកម្រិតនីវ៉ូទឹកសមុទ្រកើនឡើងខ្ពស់នេះធ្វើឲ្យទឹកសមុទ្រជ្រាបចូលដីគោកទឹកប្រៃបានធ្វើឲ្យដីនិងទឹកសាបឡើងប្រៃដោយធ្វើឲ្យដីស្រែលែងដាំដុះបាននៅអាស៊ីកំណើនជាតិប្រៃកំពុងគម្រាមកំហែងតំបន់ឆ្នេរសំខាន់ៗមួយចំនួនជាទីដែលកសិករដាំស្រូវដែលជាដំណាំស្បៀងចម្បងប្រចាំទ្វីបនេះអ្នកជំនាញនៅវិទ្យាស្ថានស្រាវជ្រាវលើដំណាំស្រូវលោកប៊្យឺនអូឡេសិនដឺគឺជាតំណាងអង្គការប្រចាំនៅប្រទេសវៀតណាមលោកនិយាយថាស្រូវមានសារៈសំខាន់សម្រាប់សន្តិសុខអាហារជាពិសេសនៅអាស៊ី It's the staple crop for more than half of the world's population ស្រូវជាដំណាំស្បៀងសម្រាប់ជាងពាក់កណ្ដាលនៃមនុស្សលើពិភពលោកវារ៉ាប់រងកាឡូរីចាំបាច់ជាង 30% ពីអាហារទទួលទាននៅអាស៊ីអាគ្នេយ៍មនុស្សបរិភោគបាយរាល់ពេលនៅវៀតណាមដែលជាប្រទេសនាំចិញ្ចឹមស្រូវធំជាងគេទី3លើពិភពលោកទឹកប្រៃកំពុងធ្វើឲ្យតំបន់ដីសណ្ដទន្លេមេគង្គផ្លាស់ប្ដូរយ៉ាងឆាប់រហ័សតំបន់ជាប់ឆ្នេរនៅវាលទំនាបនេះផ្ដល់ឲ្យជាងពាក់កណ្ដាលនៃទិន្នផលស្រូវសរុបប្រចាំឆ្នាំរបស់ប្រទេសវៀតណាមលោកឃូវែនវ៉ន់និយាយថាទឹកប្រៃបានធ្វើឲ្យស្រែរបស់លោកខូចខាតនៅខេត្តឡុងអានប្រទេសវៀតណាមបើមានទឹកសាបយើងអាចដាំស្រូវពេញមួយឆ្នាំបើគ្មាននោះទេគ្មានអ្វីដោះឡើយអ្នកជំនាញនិយាយថារដ្ឋាភិបាលវៀតណាមក្រុងសម្របនិងកំណានជាតិប្រៃដោយកាត់បន្ថយការដាំស្រូវនឹងធ្វើពិពិធកម្មតំបន់ដីសណ្ដទន្លេមេគង្គចេញពីផលិតកម្មស្រូវថោកក្នុងទ្រង់ទ្រាយធំប៉ុន្តែអ្វីដែលល្អសម្រាប់តំបន់នេះអាចជារឿងមិនល្អសម្រាប់តំបន់ដទៃទៀត Most of the export rice from Vietnam comes from the Mekong River Delta which means that the big rice importer ស្រូវនាំចេញភាគច្រើនពីវៀតណាមគឺមកពីតំបន់ដីសណ្ដទន្លេមេគង្គនេះមានន័យថាប្រទេសនាំចូលធំធំឧទាហរណ៍ដូចជាហ្វីលីពីនឥណ្ឌូនេស៊ីនិងប្រទេសនៅអាហ្វ្រិកខ្លះទៀតពួកគេក៏រងការប៉ះពាល់ដោយសារការប្រែប្រួលអាកាសធាតុនិងកំណើនជាតិប្រៃនៅតំបន់ដីសណ្ដទន្លេមេគង្គផងដែរវិទ្យាស្ថានស្រាវជ្រាវដំណាំស្រូវអន្តរជាតិបានប្រមាណថាផលិតកម្មស្រូវនៅទូទាំងពិភពលោកអាចនឹងត្រូវបង្កើនឡើងជារៀងរាល់ឆ្នាំដើម្បីរក្សាថ្លៃអង្ករសម្រាប់ឲ្យមនុស្សរាប់ពាន់លាននាក់ដែលពឹងអាស្រ័យអាចមានលទ្ធភាពទិញដំណើរគ្នានេះការប្រែប្រួលអាកាសធាតុនិងសកម្មភាពមនុស្សបន្តធ្វើឲ្យកម្ពស់ទឹកសមុទ្រកើនឡើងនិងឆ្នេរសមុទ្ររួមតូចវិលមកភូមិស្លាបតាអោននៃខេត្តកំពតវិញលោកប្រាក់ញ៉នមិនដឹងថាលោកនឹងធ្វើអ្វីទៀតឡើយមួយឆ្នាំតទៅឆ្នាំចេះថាផ្ជុះហើយទឹកទំនន់ហើយទឹកប្រៃយ៉ាងវាចេះបាឡើងចូលធំលិចសំឡាបលិចជ្រៅប្រជាពលរដ្ឋលិចចង់បោះខ្ញុំបងអីយ៉ាងលិចគ្រប់គ្នាចឹងហ៎លោកបានខាត់បងថាវិការនារដូវនេះដោយដាំស្រូវមិនដោះខណៈទឹកប្រៃហូរចូលស្រែរបស់លោកនឹងស្រែជាប់នោះជារៀងរាល់ឆ្នាំលោកក៏មិនច្បាស់ថាតើរដូវបន្ទាប់នឹងទៅជាយ៉ាងណានោះដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA